តោះអរុនសួស្តីអ្នកនរគ្នាស្វាគមន៍មកកាន់ព្រឹកដ៏ស្រស់ស្រាយអូខេអញ្ចឹងមេរៀនទី4យើងនេះគឺជាមេរៀនបញ្ចប់ហើយយើងមើលទៅទំព័រទី29គឺមេរៀនទី5ណាហើយថ្ងៃនេះយើងបញ្ចប់មេរៀនទី4ហើយយើងឈានចូលដល់មេរៀនទី5អូខេអញ្ចឹងយើងក៏លេខមកមើលទីធំរបស់យើងខាងលើគេដាក់ថា devant l'école ដដែលទេណា devant l'école ហើយចំណងជើងមួយទៀតគេដាក់ថា mon cahier de France មានន័យថាសភៅបារាំងរបស់ខ្ញុំសភៅសេដៃរបស់យើងហ្នឹងជាប៉ុន្តែយើងសរសេរមេរៀនបារាំងអូខេឲ្យយល់ហើយហ្នឹងណាជាងគេថាមួយចូលបំពេញទំព័រទី1នៃសៀវភៅជាភាសាបារាំងដោយគំរូអូខេចឹងអ្នកនេះមានសភៅសរសេរដៃរបស់យើងហ្នឹងណាយើងធ្វើជាគំរូដូចគេមកគេដាក់ថា nom ឈ្មោះអីនេះប្រេនងយើងស្អីគេ nom de l'école ឈ្មោះសាលាថ្នាក់រៀនណាដែលហ្នឹងដូចយើងសរសេរក្របពីមុខសភៅយើងឲ្យយើងដឹងថាសភៅនឹងសភៅអីចឹងណាហើយមេរៀនអីគេរៀនសម្រាប់គ្រូណាអញ្ចឹងណាគេដាក់នេះ cahier de français ណា nom de professeur français ឈ្មោះគ្រូជាភាសាបារាំងណាឈ្មោះគ្រូបង្រៀនភាសាបារាំងហ្នឹងមកហើយឆ្នាំណាអាហ្នឹងថ្នាក់ទី1ទី2ទី3គឺសិតយើងធ្វើណាទី7ទី8រហូតទៅដល់ទី11ទី12ក៏យើងធ្វើដែរហ្នឹងណាដើម្បីគ្រូយើងដាក់កែសភៅទៅគ្រូគាត់ណាឃើញអូខេកូននេះឈ្មោះនេះគ្រូឈ្មោះនេះគ្រូឲ្យបន្ទុកប៉ុន្មានគ្រូឲ្យធ្លាក់គ្រូឲ្យជាប់មករៀនជាប់ឬក៏មិនជាប់ណាអូខេចឹងចូលដល់ទី2គេថាចូលធ្វើស្លាកឈ្មោះមួយណាគេប្រាប់យើងណារួចបិទលើកម្របសៀវភៅសរសេរដូចគំរូនេះចឹងគេឲ្យយើងសរសេរនេះឃើញដូចខ្ញុំនិយាយចឹងណាអានេះវានៅបន្ទាប់ពីក្របទី1របស់យើងណាចឹងព័ត៌មានទូទៅនេះសេងតារាថ្នាក់ទី7អានេះព័ត៌មានលម្អិតហ្នឹងឃើញទេចឹងអ្នកនេះអាចចូលគេគាត់ថាគ្រូបាំងមកឃើញអូកូននេះឈ្មោះនេះឈ្មោះនេះអូគ្រូបារាំងគេអាចនៅពេលអ្នកនេះបាត់សភៅគេយកឲ្យអ្នកគ្នាវិញបានណាអាហ្នឹងវាសិតតែរឿងល្អរបស់គេទេណាគេបង្កើតកម្មវិធីហ្នឹងមកគេបង្កើតពីមេតូតហ្នឹងមកវិធីសាស្ត្រហ្នឹងមកគឺមិនដែរថាគេមិនគិតទេគេគិតដល់ចំណុចអស់ហ្នឹងហើយអូខេឥឡូវយើងចូលទៅដល់មេរៀនទី5គេដាក់ថា au centre culturel français ណាមានតែមិនទៅមានន័យថានៅមជ្ឈមណ្ឌលវប្បធម៌ភាសាបារាំងណា CCF អានេះភាគច្រើនអានេះ CCF នេះពីមុនអាលីយ៉ងណាបន្តមក CCF ហើយបន្តមកទៀតគឺឥឡូវហ្នឹងគឺ l'IFC គឺ Institut France du Cambodge មានន័យថាវិទ្យាស្ថានភាសាបារាំងប្រចាំនៅកម្ពុជាណាឥឡូវគេដូរឈ្មោះដល់មកពីមុនអាលីយ៉ងបន្តមកដូរមក Centre culturel français ហើយបន្តមកដូរមក l'IFC ណា Institut France du Cambodge អូ Cambodge ចឹងអាលីយ៉ងដូរឈ្មោះ3ហើយចាំប៉ុន្តែគេនៅចំណាំជាងគេអាលីយ៉ងហ្នឹងហើយអូខេឥឡូវយើងចូលដល់មេរៀនរបស់យើងគឺសន្ទនាណាកិច្ចសន្ទនាជារួមនៅពេលដែលគេឲ្យយើងសន្ទនាគឺគេព្យាយាមចង់ឲ្យយើងនឹងរត់មាត់ព្យាយាមចង់ឲ្យយើងនឹងនិយាយបារាំងឲ្យបានច្រើនណាដើម្បីឲ្យមាត់យើងទន់ឲ្យមាត់យើងកុំឲ្យអៀនហើយនឹងអាកាយវិការរបស់យើងហ្នឹងហើយជាពិសេស action យើងឲ្យវាត្រូវទៅតាមជនជាតិរបស់គេព្រោះបើសិនជាយើងនិយាយអាហ្នឹងអត់ត្រូវខ្លាចជនជាតិគេស្ដាប់បានណាអូខេយើងចាប់ផ្ដើមរូបទី1គេថា bonjour madame bonjour bộ phá ណាចឹង madame ក៏សួរថា qui est ce ហើយណាគេហ្នឹងគាត់ពូបុផាហ្នឹងកាន់ដៃក្មេងប្រុសម្នាក់ណាគេថា c'est mon frère បងអូនប្រុសរបស់ខ្ញុំ je viens pour l'inscription ខ្ញុំមកនេះដើម្បីចុះឈ្មោះ alors comment il s'appelle ណា comment s'appelle-t-il ក៏បានដែរចឹងគាត់ឈ្មោះអីគេទៅបុផាil s'appelle សេងតារាគាត់ឈ្មោះសេងតារាអញ្ចឹងគេនាំបងអូនគេមកចុះឈ្មោះចូលរៀនមិនដឹងទេយើងចាំមើលតទៀតណាសេងតារា comment ça s'écrit ហើយសេងតារាហ្នឹងសេមិនទៅពីព្រោះគេខ្លាចទៅសេតាមគេគិតនេះខុសណាអញ្ចឹងយើងប្រាប់គេទៅ S E N G D A R A ណា quelle est sa nationalité ហើយជនជាតិអីគេហ្នឹង il est cambodgien ជនជាតិខ្មែរតើអ្នកគ្រូquelle est sa profession ហើយគាត់ធ្វើការគេរងថ្ងៃមកបបគាត់ il ne travaille pas ហ្នឹងគេណាអត់មានគាត់ធ្វើការផង il est élève au collège Tous Tum Pung អូយគាត់ជាសិស្សនៅអនុវិទ្យាល័យទូទំពូងអ្នកគ្រូ où habite-t-il ហើយគាត់រស់នៅណា il habite au numéro 12គាត់រស់នៅផ្ទះលេខ12 rue 420ផ្លូវលេខ420អាភ្នំពេញនៅរាជធានីភ្នំពេញចឹងអានេះគេចុះឈ្មោះកាតឲ្យគាត់ណាដើម្បីឲ្យគាត់អាចចូលមើលសភៅចូលមើលឲ្យបានហ្នឹងទៅឬក៏ចូលរៀនអញ្ចឹងទៅ
voilà ta carte nè ok nè ta carte bọnឯង merci madame au revoir madame ណាអរគុណ madame អរគុណអ្នកគ្រូជំរាបលាអ្នកគ្រូហ្នឹងហើយជំរាបលាអូខេអញ្ចឹងមេរៀនទី5នេះបើកបានដំបូងមកគឺសន្ទនាតែម្ដងហើយអញ្ចឹងអ្នកគ្នាមិនប្របាទេខ្ញុំបានបកប្រែហើយអានក៏អានរួចដែរអញ្ចឹងមិនមានជាបញ្ហាទេណាសម្រាប់ចម្ងល់អីអញ្ចឹងបើសិនជាមានចម្ងល់កុំភ្លេចចូលទៅកាន់ Facebook page ដែលមានឈ្មោះថា Apprendre Avec Moi សួរបានគ្រប់ពេលវេលាគ្រប់ទីកន្លែង Merci votre être របស់ខ្ញុំ